នោះរឿងធំហើយមេប៉ោះឃុំសំបូរស្រុកសំរោងតងរងការចាត់ប្រកាន់ថាយករថយន្តទៅប្រចាំហើយសុំយកមកជិះវិញរឿងរ៉ាវរបស់លោកសុខវឌ្ឍនានាយនគរបាលប៉ោះឃុំសំបូរស្រុកសំរោងតងខេត្តកំពង់ស្ពឺឈានដល់មានការប្តឹងទៅអធិការដ្ឋាននគរបាលស្រុកសំរោងតងហើយបន្តទៅស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺទៀតនោះដោយសារតែលោកមេប៉ោះនេះបានគេចវេះម្ដងហើយម្ដងទៀតចំពោះការសន្យាសងលុយមកជន់រងគ្រោះក្នុងករណីយករថយន្តមួយគ្រឿងក្នុងកិច្ចសន្យាទៅបញ្ចាំនឹងឈ្មោះជាសុខហេងភេទស្រីអាយុ50ឆ្នាំរស់នៅភូមិរំដួលឃុំត្រពាំងកងស្រុកសំរងតងក្នុងតម្លៃទឹកប្រាក់សរុបចំនួន8000ដុល្លារតែក្រោយមកក៏ទៅសុំរថយន្តយកមកជិះវិញហើយមិនព្រមសងលុយទៅជន់រងគ្រោះតាមសេចក្តីរាយការណ៍ពីភ្នាក់ងារព័ត៌មាន TNM បានឲ្យដឹងថាកាលពីចុងឆ្នាំ2021នាយប៉ោះរូបនេះបានទូរស័ព្ទទៅជន់រងគ្រោះដែលជាអ្នកទទួលបញ្ចាំដោយអះអាងថាសុំខ្ចីរថយន្តដែលខ្លួនបានដាក់បញ្ចាំយកមកជិះទៅភ្នំពេញបនបងប្អូនបន្ទាប់ពីសុំខ្ចីរថយន្តពីជន់រងគ្រោះយកទៅជិះរួចហើយដោយសារមនុស្សស្គាល់និងរាប់អានគ្នាលោកមេប៉ោះមិនបានយករថយន្តមកឲ្យជន់រងគ្រោះដែលជាអ្នកទទួលបញ្ចាំទុកវិញទេហើយថែមទាំងនិយាយកុហកពីរឿងសងលុយវិញរាប់សិបដងផងដែរតែមិនព្រមសងទើបឈានដល់ការប្តឹងជាមួយនឹងអំពើឆោបោកនេះលោកខុតផលអធិការនគរបាលស្រុកសំរងតងបានឲ្យដឹងថារឿងនេះប្តឹងមកផ្នែកព្រហ្មទណ្ឌស្រុកហើយលោកព្យាយាមសម្របសម្រួលឲ្យបញ្ចប់រឿងដែរតែភាគីលោកមេប៉ោះហាក់គេចវេះដូចនេះលោកបញ្ជាក់ថាត្រូវបញ្ជូនសំណុំរឿងទៅព្រហ្មទណ្ឌខេត្តចាត់ការបន្តដោយឡែកលោកអធិរាជសេនីយ៍តូសំសាមួនស្នងការនគរបាលខេត្តកំពង់ស្ពឺបានប្រាប់ភ្នាក់ងារព័ត៌មាន TNM ថាបើរឿងនេះជារឿងស៊ីវិលលោកនឹងបង្វិលសំណុំរឿងជូនតុលាការតែបើរឿងនេះជារឿងឆោបោករំលោភការទុកចិត្តលោកស្នងការដោះស្រាយជូនជនរងគ្រោះលោកសុខវឌ្ឍនាមេប៉ោះឃុំសំបូរក៏បានទទួលស្គាល់ថាចម្ពាក់លុយផងដែរដែលបានទៅយករថយន្តដែលកំពុងដាក់បញ្ចាំនៅឈ្មោះជាសុខេងយកមកជិះហើយមិនព្រមយកទៅសងវិញហើយលុយក៏មិនសងលោកថាកំពុងសម្របសម្រួលដែរតែគេមិនព្រមឡើយដោយសារតែលោកគ្មានលុយសម្រាប់សងជន់រងគ្រោះជាច្រើនដងកន្លងមកហើយចំពោះបទល្មើសឆោបោកនេះជន់រងគ្រោះហាក់បញ្ជាក់ពីចំហឲ្យមានការសងប្រាក់មកគាត់ដោយមិនចង់ប៉ះពាល់ដល់តួនាទីមេប៉ោះរបស់គាត់ទេតែដោយភាពរឿងរូទៅករណីនេះឈានដល់ការប្តឹងប្រមទ័នជន់រងគ្រោះជាជាក់លើស្នងការនគរបាលខេត្តកំពង់ស្ពឺនឹងជួយរកយុត្តិធម៌ជូនជន់រងគ្រោះជាក់ជាមិនខានឡើយប្រវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រវីដាទឹកស្ព្រីងសុខភាព